បាទអញ្ញាគ្រប់គ្រាសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official You សូមបងវាយរំប្រិយមិត្តមកតាមដាននៅអត្តបទដ៏គួរឲ្យសោកសង្រេចក៏ដូចជាមានការសោកស្ដាយជាខ្លាំងដោយឪពុកបាទសោកចិត្តបាទលោតទឹកដើម្បីឲ្យជួយកូនប្រុសឲ្យរស់រានមានជីវិតដែលហេតុការណ៍នេះបង្កឲ្យមានការភញាក់ផ្អើលដល់បងប្អូនប្រជាពលរដ្ឋយ៉ាងខ្លាំងនៅលើបណ្ដាញសង្គមដោយសារតែទឹកចិត្តបាទរបស់ឪពុកมันមានអ្វីកាត់ថ្លៃបានធ្វើឲ្យគ្រប់គ្នាមានការអាណិតអាសូរជាពន់ពេកបាទអញ្ចឹងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្ថបទបាទនេះដូចតទៅទឹកចិត្តឪពុកសុខចិត្តលោតចូលទឹកដើម្បីសង្គ្រោះជីវិតកូនទោះខ្លួនស្លាប់ក៏មិនស្ដាយកាលពីថ្ងៃទី18ខែតុលាឆ្នាំ2020កន្លងទៅថ្មីថ្មីនេះលោកពូម្នាក់ដែលមានឈ្មោះថាណាត់លុនអាយុ50ឆ្នាំរស់នៅភូមិកសិនឃុំថ្មពួកស្រុកថ្មពួកខេត្តបន្ទាយមានជ័យត្រូវបានទឹកគួចទៅបាត់ក្រោយពេលដែលគាត់ត្រូវបានគេជម្លៀសមកកាន់ទីទួលសុវត្ថិភាពទៅហើយតែដោយសារតែគាត់ស្ដាយរបស់ទ្រព្យបន្តិចបន្តួចនៅក្នុងផ្ទះគាត់ក៏បាននាំកូនប្រុសដើម្បីធ្វើដំណើររៀបចំទ្រព្យទាំងនោះទុកដាក់ឲ្យបានស្រួលតែបើជាជួបគ្រោះអកុសលកូនរបស់គាត់ធ្លាក់ចូលទៅក្នុងទឹកហើយគាត់ក៏បានលោតទឹកដើម្បីទៅជួយកូនប្រុសក៏ជួបគ្រោះអកុសលត្រូវទឹកហូរគួចយកទៅបាត់ក្រោយពេលបានទទួលដំណឹងនេះភ្លាមក្មួយប្រុសរបស់ពូដែលត្រូវទឹកគួចទៅបាត់គាត់បានរៀបរាប់បន្ថែមថាជម្រាបសួរពុកម៉ែបងប្អូនជនរងគ្រោះដែលបាត់ខ្លួនគាត់ជាពូរបស់ខ្ញុំគ្រួសារគាត់បានជម្លៀសមកស្នាក់នៅផ្ទះរបស់ម្ដាយខ្ញុំនៅក្នុងភូមិកសិនកាលពីយប់ប្រកឡើងគាត់ស្ដាយទ្រព្យរបស់គាត់ចង់ទៅរៀបចំទុកដាក់គ្រប់គ្នាក្នុងគ្រួសារជំនះមិនឲ្យគាត់ទៅតែគាត់នៅតែចង់ទៅព្រោះស្ដាយទ្រព្យជីវភាពគ្រួសាររបស់គាត់គឺមហាលំបាកព្រោះមានកូនច្រើនអ្នកនៅក្នុងបន្ទុកសូមអរគុណដល់បងបងសាព័ត៌មាននិងសមាជិកទាំងអស់ដែលបានដុតដាច់ដុតជើងស្វែងរកគាត់សង្ឃឹមខំថានឹងមិនមានរឿងអ្វីរឿងអីអាក្រក់កើតឡើងលើរូបគាត់កន្លែងកើតហេតុនៅភូមិកសិនឃុំថ្មពួកស្រុកថ្មពួកខេត្តបន្ទាយមានជ័យគូបញ្ជាក់ផងដែរថាកាលពេលបាត់ខ្លួនអស់រយៈពេល3ថ្ងៃពីយប់រហូតមកដល់ថ្ងៃទី20ខែតុលាឆ្នាំ2020នេះសពរបស់លោកពូរងគ្រោះត្រូវបានសមត្ថកិច្ចស្វែងរកឃើញហើយក្រោមការចងអល់បង្ហាញរបស់លោកឧត្តមសេនីយ៍ត្រីសិតឡោះស្នងការនគរបាលខេត្តបន្ទាយមានជ័យនឹងការដឹកនាំដោយផ្ទាល់របស់លោករស្មីឯកសៅសារឿនអធិការនគរបាលស្រុកថ្មពួកបេសកកម្មរករកសពជាពរដ្ឋឈ្មោះថាណាត់លុនត្រូវបានបញ្ចប់នៅក្នុងរយៈពេល3ថ្ងៃពីយប់បាទប្រិមត្តនេះគឺតាក់ទងនឹងរឿងរ៉ាវដ៏គួរឲ្យសោកស្ដាយតែលោកពូមានវ័យ50ឆ្នាំទៅហើយដោយផ្ទះរបស់គាត់ត្រូវបានទឹកជន់លិចស្ទើរទាំងស្រុងដោយត្រូវបានគេជម្លៀសយកមកស្នាក់នៅទីទួលសុវត្ថិភាពទៅហើយតែគាត់នៅសដាយទ្រព្យសម្បត្តិបាទតិចតួចបាទដែលខំរកណាបាទអញ្ចឹងអ្នកក្រយើងណាបាទស្ដាយណាស់របស់របរដែលខំរកដោយដៃទៅទេដោយបាទដៃនេះបាទខ្លាចវាបាត់បង់ទៅបាទក៏នាំកូនប្រុសហ្នឹងទៅបាទរៀបចំទុកដាក់ចៃដន្យអាក្រក់ក៏ជួបនៅគ្រោះអកុសលកូនប្រុសហ្នឹងមិនដឹងថាយ៉ាងម៉េចបាទធ្លាក់ពីលើទូកហ្នឹងចូលទៅក្នុងទឹកបាទអត់ហ្នឹងបាទហក់លោតចុះទៅជួយបាទជួយកូនបានតែឪពុកហ្នឹងបាទត្រូវទឹកហ្នឹងគួចហូរទៅបាត់បាទរយៈពេលពី3ថ្ងៃទៅហើយបាទឥឡូវនេះគឺសពត្រូវបានរកឃើញទៅហើយ
បាទអញ្ចឹងមានការសោកស្ដាយណាស់ហើយកូននៅតូចតូចដល់ទៅ5នាក់នៅក្នុងបន្ទុកអាជីវភាពក៏ក្រលំបាកទៅទៀតបាទអញ្ចឹងសូមសប្បុរសជនមេត្តាជួយដល់ក្រុមគ្រួសារគាត់ផងបាទអរគុណណាស់ប្រិមត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទខ្លីនេះ